ណែអាប្អូនគ្នានេះឈ្មោះអាខាងឆាយថ្ងៃនឹងអត់មានលុយទិញម្ហូបទេរួចមកធ្យោបម៉ាយមានតែមួយទេមានតែសុំអាប្អូនឯងនឹងហេតុនេះខុសត្រូវបន្តិចបន្តួចសុំកុំប្រកាន់ទោសគ្នាអើយគ្នាសុំម្ដងឯណាថ្ងៃនេះយកមិនអត់មានមាសដៃក៏អត់នាឡិកាអានេះបែបក្រជាងឯងទៅទៀតមិនទៅបានងាប់ទេឲ្យតែយន់ដាក់ហើយធ្វើអីក៏មិនចេះត្រូវគេណាខុសអារហូតចាំជាសួយមែនខ្ញុំលោកគ្រូអាយរកកន្លែងខ្មោចឃើញហើយអាយទៅភ័យអីខ្មោចអញគ្រូចាប់ខ្មោចស្រាប់ប៉ុន្តែវាកំពុងដេញខ្ញុំមកពីក្រោយឯងលោកគ្រូខ្មោចនៅឯណាឥឡូវហ្នឹងហាបាទនៅក្នុងក្តារមឈូសវាកំពុងទៅហោះមកហោះមកហោះហោះមកឯងមិនមកឯណោះហាយនេះចំជាប្រទេសផ្ដាស់មែនអេលោកគ្រូលោកគ្រូបើកទ្វារលោកគ្រូបើកទ្វារលោកគ្រូបើកទ្វារចាប់ឡើងលោកគ្រូលោកគ្រូអាទេហូហ៊ានតតាំងអញផងអាយោអាបញ្ចាហ៊ានទម្លាយទ្វារអញផងថ្ងៃនេះអញមិនអត់អោនឲ្យឯងទេដឹងនេះអញជាសិស្សច្បងរបស់ទៀវតោះទីយ៉ាងណាយើងក៏ជាសិស្សរួមគ្រូជាមួយគ្នាដែរហាសិស្សរួមគ្រូខ្មោចយហើយឯងហ៊ានទម្លាយធ្វើអញទាំងយប់អាត្រៀតពេលនេះអញទម្លាយធ្វើឯងវិញម្ដងហើយយ៉ាយអាចគួតអញមិនបានទម្លាយធ្វើឯងទេបើអញ្ចឹងមានតែខ្មោចអោអញសិនយើងគោកុំចាក់អាខ្មោចនេះអត់ទៅក្រៅសិនទៅណាកុំចាក់ខ្មោចយហើយអាយបើចឹងខ្មោចទៅហើយអូយអាយហេហូអូយអូយអូទៅវិញទៅយ៉ាហេចុះហើយអាយទប់ទល់ជាប់ហ่ะអាយនឹងហើយទៅទប់ទល់ទប់ឯងចំជាចង្រៃមែននិយាយមិនចេះស្ដាប់គ្នាទាល់តែសោះគ្មានការយោគយល់ទេ
យកយល់ខ្មោចយោយបើទំលីទ្វាឯងនឹងយកអើឯងមិនឃើញខ្មោចទេនៅថាឯងទំលីទ្វាទៀតឥឡូវមិននិយាយចោលនេះអេលោកគ្រូលោកគ្រូកុំអើឆ្លុះគ្នារកវិធីទប់ទល់សិនកែអាខ្មោចនឹងវាត្រឡប់មកវិញមិនកើតទេតែវាត្រឡប់វិញបងនៅសង្ហាខំតែងខ្លួននោះអញមិនបែរដើមបីសង្ហាទេដើមបីស្អាតបាទមិនចេះខ្មាស់គេអត់អីវ៉ាថ្ងៃនេះយើងទៅរកស៊ីកន្លែងណាលោកពូជីវណាត់យើងទៅជួបខ្ញុំក៏ត្រូវវិញណាត់ឲ្យទៅជួបដែរតែអត់អីវ៉ាតើលោកគ្រូមិនចេះខ្មាស់គេជាខ្ញុំអូនែលោកគ្រូលោកគ្រូមានសិស្សប្អូនម្នាក់ឈ្មោះអ៊ូសឹងទេបាទបាទបាទជើញជើញលោកបងធំលោកគ្រូទាំងពីរមកដល់ហើយបាទម្នាក់នេះឈ្មោះជីហោមមាសលៀនជីនជីនហើយម្នាក់នេះមិនបាច់ទេខ្ញុំគឺអ៊ូជីនជីនអ្នកត្រូវការការពិតមិនត្រូវការអួតក្អេងក្អាងទេអ្វីដែលខ្ញុំធ្វើគឺខ្ញុំចេះចំជាប្រេះផ្ដាស់មែនគ្រាន់តែប៉ុណ្្នឹងក៏ធ្វើឲ្យខុសដែរហើយចូលយ៉ាងម៉េចខ្មោចស្លាប់គេត្រូវកើយខ្នើយទៀតមិនត្រូវកើយខ្នើយខ្ពស់ទេព្រោះបើយើងដាក់ខ្នើយខ្ពស់តែភ្នែកខ្មោចមើលចំណានៅនោះគឺស្អុយធំតែប៉ាត្រូវហើយសពត្រូវឲ្យកើយខ្នើយទៀតខ្នើយវាមានច្រើនធនដូចជាធននេះសម្រាប់អ្នកក្រប្រើទីឯសម្រាប់អ្នកមានគឺធននេះទើបបានកើយបានខ្មោចស្លាប់ហើយត្រូវបងលុយម៉ាសេនក្នុងមាត់បើមិនអញ្ចឹងទេគេទៅដល់ឋាននរកច្បាស់ជារាជការក៏ឲ្យកើតរឿងមនុស្សដែលនៅរស់ជាមិនខានប៉ុន្តែលុយសេនដែលឯងដាក់អំបញ្ញមិញវាអត់ត្រូវតាមក្បួនខ្នាតអ្នកមានទេគឺសម្រាប់អ្នកក្រហើយលុយសេនសម្រាប់ឲ្យអ្នកមានបៀមមានតែអញទេដែលមានអាតៃវ៉ាយកមកលុយសេននេះទៅបានគួរប្រើជាមួយអ្នកមានទ្រព្យសម្បត្តិចំណែកលុយសេនរបស់ឯងបោះចោលទៅមនុស្សនៅរស់ទេដែលចង់បានមុខមាត់ឯងចំណែកខ្មោចស្លាប់ទៅវាដូចតែគ្នានឹង
មិនគិតជួយរៀបចំឲ្យបានល្អត្រឡប់ទៅជាចង់ប្រឆាំងឥឡូវឃើញខ្វះស្អីទៀតទេដាក់សពនេះត្រូវក្របឲ្យបានត្រឹមត្រូវខ្ញុំមានសម្ពុតសសម្រាប់ក្របធ្វើអញ្ចឹងបានត្រឹមត្រូវបាទអេអ្នកមានរបៀបនេះគេមិនយកកតោបអញ្ចឹងទៅក្របទេបើគេចង់ក្របគេក្របដោយរបស់ល្អត្រឹមត្រូវយ៉ាងនេះលោកបាទធំតាមការពិតខ្ញុំនិយាយតែការពិតទេខ្ញុំមិននិយាយអ្វីដែលកុហកនោះទេបាទហេតុនេះទៅតាមខ្ញុំមើលទៅសាកសពនេះបែបប្រព្រឹត្តអំពើមិនល្អហើយកាលតែនៅរស់បានជាមានស្នាមរបួសអញ្ចឹងណាណែគេហៅឯងមកធ្វើជាគ្រូរៀបចំសពមិនមកទាយទេបាទអេលោកបងធំខ្ញុំនិយាយតាមទៅការពិតទេបើយើងរៀបចំមិនបានត្រឹមត្រូវខ្លាចក្រែងវាមានប្រតិកម្មហើយម្យ៉ាងវិញទៀតតាមដែលខ្ញុំមើលទៅពុកមាត់គាត់ដូចជាឡើងខៀវហើយណែឯងគិតកោពុកមាត់គេបាននេះតែឯងចង់ធ្វើមកគេណាដឹងទេអោះខ្ញុំនិយាយតែតាមត្រង់តាខ្ញុំសូមប្រាប់អ្នកទាំងពីរទៅចុះខ្ញុំមានប្អូនប្រុសតែមួយនេះមិនគួរឲ្យទុកខ្លីតតទៅសោះប៉ុន្តែខ្ញុំមិនគិតថាប្អូនទាំងពីរមួយណាជាអ្នកពូកែមួយណាជាអ្នកមិនពូកែទេតែខ្ញុំសូមឲ្យអ្នកទាំងពីរជួយហែហោមនាំយកសាកសពនេះទៅកប់ឲ្យស្រុកកំណើតខ្ញុំវិញឯការទទួលភារកិច្ចធ្ងន់ធ្ងរជាងគេក្នុងការហែទៅនេះគឺខ្ញុំប្រគល់ឲ្យលោកគ្រូជាសូមលោកគ្រូទទួលធ្វើការនេះឲ្យបានល្អឲ្យខ្ញុំតែប៉ុណ្ណោះក៏វាការស្រេចទៅហើយបាទរឿងនេះខ្ញុំសូមយកក្បាលធានាថានឹងនាំសាកសពនេះទៅឲ្យបានសម្រេចល្អដោយប្រាថ្នាមិនឲ្យខុសឆ្គងទេបាទល្អណាស់ល្អណាស់ខ្ញុំទុកចិត្តទាំងស្រុងហើយណាបាទចាត់ទុកថាលោកគ្រូឯងឈ្នះអញចុះពេលនេះណាខ្ញុំប្រាប់យកប៉ុនទៅយកតែស្មោះត្រង់២រោស៊ីវាបានទេហើយចាំតែមើលទៅ7 ដង49ហើយដំត្រូវទាំងហៀបជួគ្នាទៀតដឹងកាលបានហើយទេលោកគ្រូមិនគេចាំបាច់ម៉ត់ចត់ខ្លាំងម៉េចលោកគ្រូមិនមែនម៉ត់ចត់ទេគឺជាការចាំបាច់លោកគ្រូខ្ញុំសុំសួរបន្តិចលោកគ្រូមៀក៏ចេះកុហកដែរទេលោកគ្រូបើវាចេះកុហកមិនមែនវានៅក្រអញ្ចឹងរហូតទេកុំផ្ដាស់ពេកធ្វើការមុខរបររបៀបយើងនេះវាពិបាកណាស់ចំណែកសាកសពនេះអាចបានស៊ើបដឹងពីប្រវត្តិរបស់គេហើយគេកើតនៅថ្ងៃ12ខែ12ឆ្នាំ12វេលាម៉ោង12គេប្រព្រឹត្តអំពើអាក្រក់ច្រើនណាស់ហេតុនេះបានជាគេស្លាប់ដោយវេទនាជាទីបំផុតហើយភ្ញាក់ផ្អើលអីសាកសពនេះគួរឲ្យខ្លាចមែនប៉ុន្តែអញមិនខ្លាចទេមនុស្សដែលគួរខ្លាចជាងគេគឺគ្រូមៀឯងនោះទៅវិញទេមិនអញ្ចឹងលោកគ្រូរៀបចំទៅតៃហ្វាអីវ៉ាន់គ្រប់អស់ហើយអីបាទណៅឈើហើយឈាមមាត់កោកយកមកឲ្យលោកគ្រូអើបើចឹងចេញដំណើបាទចាថ្ង
ៃនេះគឺជាឆ្នាំទី12ខែ12ថ្ងៃ12ហើយតែម៉ោងមិនទាន់12ទេឯងមើលប្រច័ណ្ឌណោះអាចមែនលោកគ្រូអើប្រច័ណ្ឌយប់នេះបើសិនជាចាំងចំសាក់សពនេះវានឹងខ្លាយទៅជាខ្មោចឆៅជាមិនខានខ្មោចឆៅវាអាចប្រែងាយណាស់មនុស្សយើងស្លាប់ហើយគេត្រូវទៅយកកប់នៅក្នុងដីទៅបាត់បានសុខហើយបកប់ក្នុងដីហើយមិននឹងខ្លាយទៅជាខ្មោចឆៅងាយបំផុតហេតុនេះហើយបានជាអញឲ្យឯងប្រុងប្រយ័ត្នដំដេកគោលអូវម៉ត់ចត់នឹងព្រោះខ្លាចខ្មោចនឹងហើយចុះមិនទៅទៀតទៅបើសិនជាវាដាច់ខ្យល់ស្លាប់វាដេកស្ងៀមតែបើវាមិនស្លាប់វាខ្លាចទៅជាខ្មោចឆៅវាដើរលោតលោតជួនកាលជួបមនុស្សវាអាចច្បាយកអញ្ចឹងហើយឯងដំដេកគោលបានម៉ត់ចត់ដែរទីនឹងណែអើហើយក៏មិនម៉ត់ចត់លោកគ្រូអើបើម៉ត់ចត់ហើយឆាប់ចេញដំណើរទៅម៉ោងជិត12ហើយអូវលឿនឡើងទៅចារឿងអីហ្នឹងឯងខ្វាក់ភ្នែកទេមិនឃើញនេះសាក់សពត្រូវកោពងមាត់អស់ហើយច្បាស់ជាអំពើរបស់គ្រូមីឯងហើយចំជីចង្រៃមែនទេមកវិញតៃវ៉ាយកដាវឈើមកអញបានលោកគ្រូដាវឈើចូលបញ្ចេញរឹតឡើងចូលការពារខ្មោចឆៅឲ្យបានលោកគ្រូអានឹងគេហៅសិលអីខ្ញុំមិនដែលឃើញមិនបាច់ដែលឃើញទេទីកន្លែងនេះវាមានថ្ងៃចាំងដល់ទៅ4ម៉ោងតែយើងដាក់សាកសពនេះកន្លែងនេះវាសំរុំណាស់ទៅហើយឯងកុំគិតខ្វល់ច្រើនពេកខំតែយាមឲ្យបានស្រួលទៅ
លោកគ្រូចាំជាប្រកែមែនចេះទាំងកុហកព្រះចេះទាំងកុហកខ្មោចចេះទាំងបក្រាបខ្មោចទៀតខ្ញុំទុកចិត្តលោកគ្រូ 100% ហើយលោកគ្រូទុកចិត្តអីបើសិនជាគ្រូមានឯងនៅទៅតាមឆាឆៅយើងនៅទៅពិបាកអញ្ចឹងយាមមិនស្រួលបួនណាបានសំលេងអីនៅលោកគ្រូសំលេងឆ្កែចិចកលូប្រច័ន្ទជប់នេះបើសិនជាចាំងចំខ្មោចខ្មោចវានឹងសាហាវដូចគ្រូមានឯងអញ្ចឹងគ្រូមានជាមនុស្សដែរជាមនុស្សមែនក៏ប៉ុន្តែចិត្តជាសត្វដេរិឆានជាមនុស្សគ្រោះថ្នាក់ណាស់អគ្រោះថ្នាក់ណាស់យុគនេះសំណាងល្អណាស់ដែលគ្មានភ្លៀងគ្មានផ្គរហើយបើសិនជាមានរន្ទះទៀតនោះវារឹតតែពិបាកការពារហើយតែសំណាងល្អមួយយ៉ាងដែរព្រោះយុគនេះគ្មានរន្ទះបាទមែនទេលោកគ្រូអាយយអត់អីទេអួយខ្លួនណាស់បើតាមចំណាំពេលនេះបើគ្មានមាសគោមានប្រាក់ណាស់ម្ដងនេះប្រហែលជាអញបានធ្វើអ្នកមានធំមកចូលល្មើសទៅយ៉ាតែមែនតើក្រែងលោកគ្រូមីឯងគេឆ្លៀតឱកាសមកឆាឆៅយើងចុះមានលោកគ្រូយាមមិនតាអញយាមមិនណាខ្មោចត្រូវពន្លឺប្រច័នផងវាច្បាស់ជាសាហាវហើយជួយផងអីលឺសូសម្រែកឲ្យជួយកុំរវល់ប្រហែលជាល្បិចរបស់គ្រូមីឯងទេមើលតើអូលោកគ្រូមីមានល្បិចណាស់ម្លឹងផងណោះជ
ួយពំជួយពំជួយខ្ញុំផងជួយផងជួយផងលោកគ្រូជួយខ្ញុំផងលោកគ្រូជួយផងខ្មោចដេញខ្ញុំលោកគ្រូកុំរវល់នឹងវាអូតាមការពិតគឺអានឹងទៀតហើយលោកគ្រូលោកគ្រូជួយខ្ញុំផងលោកគ្រូអានឹងវាបោកយើងទេឈប់ណាស់ធៀមតិចលោកគ្រូលោកគ្រូភ្លេចអីពីថ្ងៃមុនវាថាខ្មោចដេញវាធ្វើឲ្យលោកគ្រូហើយនឹងលោកគ្រូមានដំណោះនឹងគ្នាឥឡូវវានាំស្រីស្អាតម្នាក់មកបោកយើងទៀតហើយលោកគ្រូកុំជឿវាអីសោះជឿតែខ្ញុំទេលោកគ្រូកុំជឿវាជួយផងលោកគ្រូជួយផងខ្មោចដេញខ្ញុំហើយខ្មោចដេញខ្ញុំជួយផងលោកគ្រូជួយផងខ្មោចដេញខ្ញុំហើយខ្មោចដេញខ្ញុំជួយខ្ញុំផងលោកគ្រូជួយផងលោកគ្រូកុំជឿវាច្បាស់ជាទៅលេងស្រីហើយគ្មានលុយឲ្យគេគេតាមទាលុយឲ្យលោកគ្រូមិនមែនទេជួយខ្ញុំផងជួយខ្ញុំផងជួយផងលោកគ្រូជួយផងអូអានេះច្បាស់ជាទៅលួចអីវ៉ាន់គេហ៎បានគេតាមយ៉ាងអញ្ចឹងមិនមែនទេលោកគ្រូជួយខ្ញុំផងជួយផងលោកគ្រូជួយផងស្លាប់ខ្ញុំឯឡូវហើយខ្មោចដឹកខ្ញុំជាប់ជានិច្ចលោកគ្រូជួយផងជួយផងយ៉ាអាកំហូចឯគិតមកបោកអញទៀតហ៎ឯបោកបាននេះវាយឲ្យបកាច់ហ្មងមិនមែនបោកទេជួយខ្ញុំផងមិនឃើញខ្មោចកំពុងដេញពីក្រោយទេជប់តែជប់ឯងកុំចង់បោកអញហ៎ឯងឈ្មោះតៃហ្វាគឺជាអ្នកចាប់ខ្មោចអញរៀនចាប់ខ្មោចតាំងពីតូចមកនេះគ្នាណាបោកអញបាននេះបើសិនយ៉ាឯងជាខ្មោចមែនតើអញចាប់បានឥឡូវហ្នឹងយីលោកគ្រូទុកឲ្យខ្ញុំវិញមកប្រើជាញបែរមកមិនហើយអោះហូតនៅឈាមតាប្រាប់ឲ្យត្រង់មករបស់ទាំងអស់នេះឯងបានពីណាមកចាំនិយាយចាឡើងនិយាយគឺអញ្ចេះទេលោកគ្រូមករយៈនេះខ្ញុំក្រពេកបានជាខ្ញុំដើររើសរករបស់នៅក្នុងខ្មោចអញ្ចឹងហើយបានជាជួបព្រឿងបែបនេះឯងលោកគ្រូឯងនេះជួញសក្តិស្លាប់ដាក់ខ្លួនហើយរាល់យុគខែនេះឆ្នាំនេះខ្មោចតែងតែមានទឹកមាត់អានេះវាមិនស្គាល់ងប់មែនលោកគ្រូឯងត្រូវប្រយ័ត្នណាស់ប្រយ័ត្នរាល់ឆ្នាំ12ខែ12ថ្ងៃ12ម៉ោង12ខ្មោចវាតែងមានទឹកមាត់នេះគេហៅតែធាតញីបើធាតញីនេះវាប៉ះនឹងធាតឈ្មោលវាអាចមាននឹងហើមមែនខ្មោចស្លាប់ហើយអាចមាននឹងហើមមែនគ្រាន់តែប៉ះធាតញីហើយឈ្មោលចម្លែកណែលោកគ្រូនៅឲ្យស្ងៀមវាមាននឹងហើមរស់ឡើងវិញមែនប៉ុន្តែរស់ឡើងក្នុងឋានៈជាខ្មោចឆៅឯងដឹងទេហើយឥឡូវនេះធាតទាំងពីរវាបានរលាយចូលគ្នាទៅហើយបើឯងធ្វើអីគេក៏ធ្វើនឹងដូចឯងចឹងដែរឯងទៅណាគេទៅនឹងគ្រូមិនចឹងឥឡូវនេះគេមិនមនុស្សទេលោកគ្រូមកកណាត់ម្នាក់មកកណាត់យ៉ាងម៉េចទៅមកកណាត់ខ្មោចមកកណាត់មនុស្សអាយយមកកណាត់មនុស្សហើគឺខ្មោចពាក់កណាត់មនុស្សពាក់កណាត់វិបាយលោកគ្រូបើចឹងមែនជួយខ្ញុំផងខ្ញុំមិនឲ្យខ្មោចដើរតាមខ្ញុំចឹងទេលោកគ្រូជួយខ្ញុំផងជួយខ្ញុំផងលោកគ្រូនៅស្ងៀមអាយយខ្មោចឈឺមកអើយHey!
ើមអញរឿងឡើងអាចក្រៃយកទៅឲ្យលឿនទៅបាទលោកគ្រូអញលោកគ្រូបាត់ដាវឈើហើយអើមានស្អីទៀតទេបាទមានតែហ្នឹងអមអញព្រាមមកបាទលោកគ្រូយកយកជិះក្រៃយកចាប់ដល់ជួយចាប់វាជាប់ដល់ឡើងចាប់ឲ្យជាប់ណាចៅអើឯងនៅកន្លែងណាឆាប់ចេញមកភ្លាមមកអាទៀវចេញមកចេញមកភ្លាមមកទៀវឆាប់ចេញមកភ្លាមមកលោកគ្រូសឹកតែព្រៃញ៉ឹងលោកគ្រូមាន100យើងមិនឃើញឯងគ្មានដឹងខ្មោចអីទេឆាប់ទៅចាត់ការចាត់ការយ៉ាងម៉េចដុតវាចោលណាបាទណែជប់សិនបាទឯងដុតវាចោលដូចជាដុតផ្ទះសំបែងដូចជាដុតឆ្នាំងបាយឯងចោលយ៉ាងដែររោវិធីផ្សេងចាត់ការទៅបានបានទៅព្រៀមណាទៅបាទរោវិធីផ្សេងចាត់ការឆ្លៀតឱកាសមិនទាន់ភ្លឺឆាប់ចេញដំណើរទៅព្រៀមបាទបាទយើងឆាប់ធ្វើដំណើរចូលទីក្រុងតែម្ដងទៅបានបានយក4ថ្ងៃដើរលឿនកន្លះម៉ោងដើរលឿនកន្លះម៉ោងរាល់ថ្ងៃអញ្ចឹងឯងលោកតើហើយមានបន្ទុកស្ដាច់ទេអត់មានទេមានតែបន្ទុកមន្ត្រីបន្ទុកធម្មតាមានទេបន្ទុកធម្មតាក៏មានដែរតែគ្មានបន្ទុកពិសេសបន្ទុកធម្មតាស្អីបាន10សែនចំជាណាតើកណ្ដោរោគ្នាប្រមាណនេះណា3នាក់អូចុះឃើញដូចជា5អា2នោះគឺជារបស់ប្រើប្រាស់យ៉ាងម៉េចវ៉ាលីវ៉ាលីយ៉ាងម៉េចអេមើលហាយថយចេះចុះដូចវ៉ាលីមែនវ៉ាលីនេះរៀងដូចមនុស្សនៅផ្លឹកអីឆាប់ទាញបងនត់បិទបង្អួចភ្លាមបាទបាទ
ខាងលើទៅអីបានជាទាញរួចឯឈរស្ងៀមទុកគ្នាឡើងលើឯងអាចឹងក៏បានណាអីហេតើគាត់ណាយចូលវិញចឹងណាយវិយគាត់ប៉ុណ្ណឹងចាំមិនឡើយមកគេចាំបាច់ខ្ទប់ច្រមុះអញស្អុយមាត់បានអត់ទេស្អុយប្រេងលាបសក់លោកគ្រូចំចាប់ដាស់មែនមើលនាយយាមខ្មោចឲ្យបានស្រួលពួលប្រយ័ត្នគ្រូមេឯងឆ្លៀតឱកាសមកឆាឆៅយើងទៀតអញទឹកក្រោមរកទិញអីវ៉ាន់តិចស្ដាប់បានទេបាននាងច្រឡំអាគាត់នឹងខ្ញុំបាត់ជើងក៏ចូលមកតាមដែរអានឹងគេហៅថាប្តីធ្វើអីប្រពន្ធធ្វើតាមចិត្តមួយថ្លើមួយណ៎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 ឯងដើរតាមលោកគ្រូយួរអាចជួយខ្ញុំកុំឲ្យអញ្ចឹងតរទៀតបានទេវ៉ៃប្រាប់គ្នាផងមើលបានខ្លះដែរតែគ្នាវាមិនទាន់ស្ទាត់តែមានមជ្ឈបាយមួយមជ្ឈបាយអីឯងគ្មានខួរក្បាលតែមានកម្លាំងដៃជើងធំសាកលោមើលទៅដឹងអាងាប់អញអើយមិនក៏ហាមแล้วเว้ยมันตอนรู้ดิแต่อ้ายมันจ้องให้อ้ายด่าខ្សែលើๆอ้ายណែអញដឹងចរិតឯងអស់ហើយគឺឯងចង់ឃើញស្រីស្អាតមែនទេនាងមិនទៅស្អាតទេបើសិនជាឯងចង់ឃើញស្រីស្អាតចាំឯងនាំឯងទៅរកនៅហូតែលនេះមិនខ្វះទេវើយស្រីស្អាត
ឯងចង់ឃើញអារៀងរបៀបណាក៏បានរកដើមទ្រូងពើងគូតងឬក៏មុខមូលក្រឡង់ដូចវងចន្ទ្រាឬក៏ចិញ្ចើមពុតវងដូចជាធ្នូបបោមាត់ដូចផ្លែក្រូចសំដីផ្អែមល្វន់ល្វើយស្លៀកសំពត់ខើចវិលឆោសំពត់ក្បោបដើមភ្លៅរួចហើយចូលមករកឯងថាបងសំឡាញ់អូនស្រឡាញ់បងណាស់ពេលនោះឯងចាំអីទៀតងាកថើបខ្សើតឯងអោប្រពន្ធអញអញក្រាន់ទៅនិយាយប្រាប់ឯងថាចុះឯងមានធ្វើអីឯងនៅតែស្ងៀមតាអីអអអអអេអីអាយ៉ាអាយ៉ាយ៉ាងម៉េចហ่ะម្ដាយម្នាក់អញ្ចឹងទៅស្រួលខ្លួនគាត់មកទេកុំចេះនិយាយច្រើនទៅទៅអាអេយ៉ាងម៉េចអាយទៅទេទៅទៅយ៉ាងលោកគ្រូឲ្យយើងនិយាមខ្មោចយើងចេញទៅកៅមិញកើតហ្នឹងលោកគ្រូទៅកៅបាត់ទៅហើយម៉ងគាត់មកវិញយើងដើរលេងឆ្អែតតិចលោកគ្រូមានមកអុកឡុកទៅបើលោកគ្រូមានអាចមកដល់ទីនេះបានមិនមែនលោកគ្រូនាំយើងមកទីនេះទេអេលោកទី2អញ្ជើញចូលទៅលេងក្នុងបារមែនទេយ៉ាងម៉េចយើងច្រឡំផ្លូវហ៎បាទអត់ច្រឡំទេតែនៅក្នុងបារថ្ងៃនេះមានភ្ញៀវពិសេសច្រើនណាស់បាទសំទោសបាទអរណ៎ណាក៏ដោយឲ្យតែមានលុយចូលបារវាពិសេសអាទាំងអស់ហ្នឹងអាឡឹងម៉ាញ់និយាយច្រើននេះកំរាំងផ្លូវបើកផ្លូវឲ្យយើងសំទោសណាតើតែយើងតាអឺបែបហ្នឹងឯងភ្ញៀវពិសេសអន្ទី9របស់អញស្អាតទេស្អាតបាទស្អាតសំនឹងអញទេហាបាទសំសំសំណាស់បាទឯងនិយាយទៅផ្ដាស់បើសំគ្នាមិនក៏គេមិនព្រមសំដំណេកជាមួយអញហើយសុខចិត្តសម្លាប់ខ្លួននៅថ្ងៃសំដំណេកឯងនិយាយទៅផ្ដាស់ដាស់មែនហ្មងលឿនធៀមហឺអីលើថាម្ដងទៀតមើលតើនាងសំនឹងអញទេបាទអត់អត់អត់សំទេបាទព្រឺរូបរាងអញប៉ុណ្ណឹងដែរមិនសំឯងនិយាយមើលងាយអញឯងជាសត្វដាស់មែនមិនក៏គ្មាននរណានិយាយស្មោះត្រង់ជាមួយនឹងអញសោះអញ្ចឹងចុះឡើងពួកឯងជានរណាពួកកំឡោះពួកកំឡោះអញចូលចិត្តភាពកំឡោះណាស់ចូលមកចិត្តអញតិចមកចាប់ឡើងក្រែងគេជាភ្នៀវពិសេសប្រហែលហើយមើលទៅចឹងនិយាយគិតយ៉ាងម៉េចចូលនិយាយគេតិចទៅ
ឯងទាំងពីរពិតជាកំឡោះមែនណាបាទទៀនអញត្រូវកែឯងនិយាយត្រង់ហឹកស្រាជាមួយអញរួចហើយនិយាយស្មោះត្រង់ដាក់អញឯងចូលចិត្តស្រាអីខ្ញុំអើខ្ញុំចូលចិត្តយ៉ាថាម៉េចចូលចិត្តស្រាដំណើបឯងនិយាយត្រង់មែនចូលចិត្តហឹកស្រាដំណើបហើយចូលឯងខ្ញុំចូលចិត្តស្ពាំងបាយជូរថាម៉េចមកចូលចិត្តហើយនេះស៊ីហើយណេស៊ីមានអីគួរឆ្ងាញ់ទៅចូលចិត្តវិស្គីទឹកវិញទៅបានវាឆ្ងាញ់ស្អីហាវិស្គីទឹកវិស្គីលាយទឹកអានេះបើភ្លាមទៅអបើទៅជាភ្លើមែនលោកមានទាំងអំណាចមានទាំងប្រាក់ហើយរូបល្អទៀតវានៅតែមិនស្រឡាញ់ទៀតបើសិនជាខ្ញុំវិញឲ្យនឹងឯងស្លាប់ទៅចុះអញកក់ភ្នោនឹងឯងយកមកវិញមែនកក់ភ្នោយកមកវិញអាណាចង់កក់ភ្នោគឺខ្ញុំកក់កាតខ្ញុំកក់កក់ស្វឹងហើយនិយាយប្រដេកដាស់អត់ស្វឹងមែនឯងអត់ស្វឹងទេអញមានលុយលោកមានលុយអាចទិញស្រីស្អាតបានឆែកមើលខ្ញុំខែគ្រូថតអត់មែនគ្រូថតមានតែកក់ស្រឡាញ់ណាមែនគូឆែកមើលអាចឆែកមើលមើលឆែកមើលមើលយ៉ាងឆែកទៅហើយអ្នកឆែកមែនអញអ្នកឆែកទេឆែកមើលមើលលុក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 រករករកភ្លាមភ្លាមអឯងមើលមើលអូលុកអូនក្បាលស្រីយំទៅអូនក្បាលស្រីយំទៅជួយចាប់គាត់អូនក្បាលស្រីយំអាអូនក្បាលស្រីយំអូនក្បាលយំសន្លោះនាងកែនាងមករកលោកអូនក្បាលស្រីយំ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 ទៅអូនក្បាលស្រីយំមិនក៏លុំយំទៅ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 អីគេគេគេអីរហោនចូលអីចាស់អូយដាវិនវាយអាញ់មានប្រសិទ្ធភាពឯងថាប្រេងលៀបស្អនេះឆ្អែត
អ្នកណាក៏ដោយឲ្យធំក្លិនប្រេងមានសក់នេះឯងត្រូវតែខំភ្លាមនេះជាបញ្ជារបស់អញណាឯងហិតហិតហិតអេឈប់ដាក់ឲ្យឯងស្គាល់ក្លិននឹងអូច្បាស់មែនតែនឲ្យតែណាធំក្លិនប្រេងមានសក់នេះឯងត្រូវតែខំអេមកស្គាល់ជាតិនេះច្បាស់មែនតែនយ៉ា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 តាមពិតមានជាប្រពន្ធចុងទី9របស់លោកមេវិជាការតើព្រោះតែមិនព្រមស្រឡាញ់បានជានឹងសុខចិត្តសម្រាប់ខ្លួនយើងគិតធ្វើយ៉ាងម៉េចវ៉ៃឯងគិតធ្វើយ៉ាងម៉េចឯងគិតរត់ដូចឆ្ងាយរត់ដូចឆ្ងាយអត់តាអេលៀងសឡប់ហើយវ៉ៃមិនបានជានាងសឡំអញ្ចឹងវិញអញមិនដឹងដែរអោះអញទៅឃើញហើយនាងជាមនុស្សពាក់កណ្ដាលខ្មោចពាក់កណ្ដាលត្រូវពលឺត្រូវសឡំអះបើចឹងជាគូទៅរត់ទៅឥឡូវភ្លាមទៅអញ្ចឹងរត់តែមិនកើតគួរទៅប្រាប់លោកគ្រូឲ្យគាត់ដឹងសិនទៅប៉ុន្មានណាអេប្រាប់លោកគ្រូហ្នឹងហើយទៅអញ្ចឹងទៅទៅភ្លាមមកយើងធ្វើអញ្ចឹងដូចជាមិនសមរម្យទេចុះយ៉ាងម៉េចឃើញគេស្លាប់ត្រូវទៅជួយគេណាបញ្ជាការរងសុំអញ្ជើញមកណែឯងទៅតាមភ្លាមតើសុំគោរពលោកមេបញ្ជាការភ្នោប្រពន្ធសម្លាញ់របស់លោកត្រូវអេលោកបោកធំលោកមេជាការសម្រានលោកដែរយើងក៏ធ្វើយ៉ាងម៉េចទៅឯងឆាប់រៀបចំកន្លែងជូនគាត់សម្រានព្រាបបាទHmph!
ធ្វើយ៉ាងម៉េចទៀតចុះសិនសួរច្បាស់សិនចាំបើឃ្លាណែណែប្រយ័ត្នមានគ្រោះថ្នាក់ណាសួរព្រៀងណ៎ណាណាគឺអញអោះលោកគ្រូដាក់មានរឿងអីកើតឡើងបាទអត់មានរឿងអីទេបាទអត់មានរឿងអីមែនលោកគ្រូអត់មានរឿងអីទេបាទប្រហែលជាខ្មោចឆៅមានរឿងអីហើយប្រាប់ឲ្យព្រៀងមកបាទខ្មោចឆៅអត់មានកើតរឿងអីទេមានតែមនុស្សទេដែលកើតរឿងផ្ដាស់មែនអពីអ្នកនេះច្បាស់ជាចេញទៅក្រៅហើយបានជាខាងក្រៅមានតបបាត់ច្រើនណាស់ឯងពីរអ្នកចេញទៅបង្ករឿងនៅខាងក្រៅមែនទេឆាប់ប្រាប់អញឲ្យត្រង់ភ្លាមអញហាមថាមិនឲ្យចេញពីក្នុងបន្ទប់ហេតុអីបានឲ្យឯងចេញព្រោះតែចេញពីក្នុងបន្ទប់ហ្នឹងហើយបានជាដឹងរឿងប្រវត្តិរបស់នាងនេះណាលោកគ្រូប្រវត្តិស្អីទៅលោកបងប៉ាវយើងធ្វើរបៀបនេះដូចជាមិនសមរម្យទេដឹងមិនសមរម្យបើយើងមិនធ្វើរបៀបនឹងធ្វើម៉េចប្រាប់គាត់ឲ្យដឹងថាប្រពន្ធរបស់គាត់ត្រូវគេកោះបើគាត់មិនដឹងថាប្រពន្ធគាត់ត្រូវគេកោះយើងត្រូវទោសធ្ងន់ជាងនេះទៀតបាទប្រពន្ធចុងទី9របស់លោកត្រូវគេកក់ភ្នោយកទៅបាត់ហើយសាកសពក៏យកទៅបាត់ដែរហាកក់ពីពេលណាជំរាបប្រសាកក់មុននេះប្រហែលជា2ម៉ោងប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់ឃើញជនដៃដល់នៅឡើយទេបាទបាទមែនអត់បានការពួកឯងទាំងអស់គ្នាស៊ីបាយពង្ហិនកដាច់ខាតត្រូវតែតាមរកខ្មោចប្រពន្ធអញឲ្យឃើញហើយនឹងរកជន់ដៃដល់ឲ្យទាល់តែឃើញបើមិនឃើញទេកាត់ក្បាលឲ្យចូលឡោះហើយចាំមកជួបអញក្រោយស្ដាប់បញ្ជាអញបានហើយនៅបើស្ដាប់បានហើយឆាប់ប្រណបត្តិការភ្លាមកុំឲ្យបង្ហិនកអញទៀតឬទេពួកឯងទាំងអស់គ្នានឹងឬប្រាប់ឯងមកមើលឥឡូវនេះឯងចាត់ការយ៉ាងមិនខ្លះហើយហាចាប់ប្រាប់ឯងមកតើឯងធ្វើការយ៉ាងមិនខ្លះហើយបាទខ្ញុំបាទត្រៀមមួយកងពលធំពាត់គ្រប់កន្លែងទាំងអស់បង្កប់កម្លាំងគ្រប់កន្លែងសំបីសម ாய் មួយក៏ត្រូវចាប់បានចូលលើកកម្លាំងទៅចាប់អាចោកកោះភ្នូប្រពន្ធអញឲ្យទាល់តែបានដាច់ខាតទទួលមិនជាតាមពិតគឺប្រពន្ធអាមេបញ្ជាការឆាវនោះមែនទេបាទពិតមែនណាលោកគ្រូតែសំណាងល្អណាពួកយើងបានប្រកអស្រាគាត់ស្វឹងអត់ដឹងរឿងនេះឥឡូវឆាប់ចាក់ចេញពីទីនេះភ្លាមទៅកំនៅទីនេះខ្ញុំមិនមែនចង់នៅទេតែអាតៃហ្វាវាខុសខ្ញុំតាវាមានប្រយោជន៍យីដល់ឯងបាទទីឯងខត់វាបើវាទៅរឿងទាំងអស់យើងជាអ្នកទទួលខុសត្រូវទាំងស្រុងតែឥឡូវនេះខ្ញុំលែងចង់ទៅណាទុកចិត្តនៅស្លាប់រស់ជាមួយគ្នាប្រសើរជាងលោកគ្រូយើងគិតធ្វើយ៉ាងម៉េចគិតធ្វើម៉េចឆាប់ចាក់ចេញពីទីនេះលឿន
ត្រូវឆ្លៀតឱកាសចាក់ចេញពីទីនេះឲ្យទាន់មុនអាមីបញ្ជាការនោះឲ្យដឹងខ្លួនឯងដឹងទេចាប់ចេញព្រៀមចេញមកចាប់ចេញចេញហាជឿវិញអាហ្នឹងឯងចោលកក់ភ្នោប្រព័ន្ធអាចចាប់ព្រៀមមានជាការខ្ញុំជាអ្នកធ្វើគឺខ្ញុំជាអ្នកទទួលនេះគឺជាព្រំលិខិតទេបាទខ្ញុំសុកចិត្តទទួលអស់ល្អច្រើនលោកមេបញ្ជាការបាទយករបាញ់ចោលព្រៀមទទួលជាឈប់សិនលោកមេបញ្ជាការមនុស្សស្លាប់ទៅហើយបាញ់ចោលនាំតែខាតក្រពះទេម្យ៉ាងវិញទៀតបើគេដឹងថាភ្នោនេះជាភ្នោប្រពន្ធចុងរបស់លោកក៏គេមិនហ៊ានកោះដែរប៉ុន្តែបើសិនតែគេមិនកោះក៏នាងមិនបានមកជួបនឹងលោកដែរទៅអរគុណគេវិញប្រសើរជាជាងបាញ់ចោលបាទត្រូវទេវៃបាទត្រូវម្យ៉ាងដែរនេះប្រហែលជាមកពីព្រំលិខិតហើយបើគ្មានគេទៅកក់ភ្នោនោះប្រហែលជានាងមិនបានមកជួបនឹងលោកម្ចាស់វិញទេអាយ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 និយាយត្រូវហើយហើយលោកគ្រូឯងជាមេចាប់ខ្មោចចាប់ខ្មោចណាមិនចាប់មកចាប់ខ្មោចប្រពន្ធខ្ញុំទៅវិញត្រូវតែមានទោសបើសិនជាគ្មានខ្ញុំចាប់មកទេធ្វើម៉េចលោកស្រីបានមកជួបមុខលោកគួរតែអរគុណខ្ញុំវិញមែនហើយខ្ញុំនេះជាអ្នកសហការម្ល៉េះហើយគួរតែដឹងគុណគេទៅបានសមបាទលោកមានវិជាការរងបាទយកវាបាញ់ចោលព្រាមលោកមានវិជាការខ្មោចស្លាប់ស្រាប់ទៅហើយចាំបាច់បាញ់ឲ្យនាំខាតក្របធ្វើអីត្រូវចេះសន្សំសំចៃក្របត្រូវទេលោកបាទប្រើទេអញ្ចឹងបាននៃថាប្រពន្ធខ្ញុំរស់ឡើងវិញហើយមែនទេបាទពិតមែនណាបើអញ្ចឹងពីពេលនេះតទៅលោកហើយនឹងខ្ញុំអត់មាននៃអីជាមួយគ្នាទេបាទមែនអញ្ចឹងទេរិនប្រពន្ធរបស់លោករស់ពាក់កណាលស្លាប់ពាក់កណាលបើគ្មានលោកគ្រូខ្ញុំទេប្រពន្ធរបស់លោកមិនអាចរស់រហូតបានទេបាទមិនអញ្ចឹងលោកគ្រូអាគេនិយាយនឹងត្រូវទេបាទប្រើទេបើសិនជាលោកគ្រូឯងអាចធ្វើឲ្យប្រពន្ធខ្ញុំរស់វិញរហូតតែម្ដងខ្ញុំមិនក្រាន់តែអត់ទោសទេថែមទាំងជូនរង្វាន់ទៀតផងបាទបាទសូមអរគុណណាឯងនេះគ្មានប្រយោជន៍អីទេដើរតែកក់ភ្នោខ្មោចហេតុនេះឯងត្រូវតែស្លាប់បើទុកឯងនៅនាំតែកោះគេកោះឯងទៀតមានវិជាការរងបាទយកវាបាញ់ចោលភ្លាមទៅហើយកុំប្រពន្ធរបស់លោករស់បានពាក់កណ្ដាលគឺដោយសារខ្ញុំហេតុនេះមិនបាច់ចាំបាញ់ខ្ញុំទេទុកឲ្យខ្ញុំលោតបោកក្បាលឲ្យស្លាប់ដោយខ្លួនឯងវិញប្រសើរជាជាងលោកចាំមើលទៅស្លាប់ទៅស្លាប់ទៅខ្ញុំបោកក្បាលឲ្យស្លាប់ស្លាប់ទៅស្លាប់ទៅស្លាប់ទៅជីវិនអូនឈួតទេអីលោកមេវិជាការលោកមេវិជាការយ៉ាងម៉េចដែរលោកមេវិជាការលោកមេវិជាការខ្ញុំអត់អីទេសាវិនខ្ញុំយ៉ាងម៉េចដែរ
យហ្នឹងលោកស្រីទី9របស់លោករស់បានពាក់កណ្ដាលអាស្រ័យលើរូបរាងកាយកំឡោះនេះហេតុនេះបើកំឡោះនេះស្លាប់គេក៏ត្រូវស្លាប់ពាក់កណ្ដាលដែរអីអូយអើអាយរឿងរ៉ាវក្នុងលោកនេះខ្ញុំធ្លាប់ដឹងច្រើនណាស់តែមិនធ្លាប់ដឹងរបៀបនេះសោះដែរអ្នកកំឡោះខ្ញុំឈប់បាញ់ឯងចោលហើយបាទសូមអរគុណបាទទៅសម្រាប់ចុះអូនប្រឡាក់អស់ហើយណាឯងអូនឯងប្រឡាក់សម្លៀកបំពាក់អស់ណាអើយបាទណនាំលោកស្រីឯងទៅផ្លាស់សម្លៀកបំពាក់ភ្លាមរំដែរអត់ទេចាំខ្ញុំពឹងរៀនណារៀនឲ្យចេះអេពិបាកអត់ពិបាកទេលើកដៃឡើងអាងាកមកខាងឆ្វេងអោចាប់ផ្ដើមថយក្រោយ3ជំហាន1 2 3ចាប់ផ្ដើមណា1 2 3ហើយមកមុខវិញមកមុខវិញ1 2 3អាហើយបានល្អទៅមុខបានល្អរំបានហើយហើយភ្លេងចាប់ដើមបងយាយពេលនាងមិនស្លាប់ទេក្រំតែសន្លប់តែតិចទៀតខ្ញុំដាក់សិលទៅនាងដឹងខ្លួនឡើងវិញហើយបាទអូជួយដាក់សិលឲ្យឆាប់ឆាប់មកចឹងបាទលោកមានវិជាតាលោកឆ្នាំអីដែរខ្ញុំឆ្នាំខ្លា
ចឹងហើយបានជាលោតខ្លាំងណាស់ចំណែកញាយឆ្នាំផ្សាយធ្វើមិនទុកទល់នឹងឆ្នាំខ្លាបានហេតុនេះចាំខ្ញុំដាក់ឆ្នាំជូនកំប្រួយបរមអីណាតិចទៀតមានដឹងខ្លួនឡើងវិញណាអេមិនក៏អញ្ចឹងទៅវិញអេលោកកំបាត់ខ្លាំងពេកចេញទៅក្រៅសិនតែចាំមិនជួយសុំជើញសុំជើញតែបានស្រួលបួលបាត់ទទួលបញ្ជាកំបាត់ខ្លាំងហើយពួកឯងទៅយាមខ្មោចយ៉ាងបានប្រយោជន៍អីបានគេឲ្យយាមមិនបាច់យាមទេខ្មោចងាប់ហើយវាមិនចេះដើរទេចេញទៅក្រៅភ្លាមទៅភ្លាមទៅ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 យាមបាត់ទៀតគិតធ្វើយ៉ាងម៉េចទៅលោកគ្រូម៉ែណាលោកគ្រូជាងគិតធ្វើយ៉ាងម៉េចទៅគិតនាំគ្នាតែកភ្លៀងលៀងមើលអេធ្វើអញ្ចឹងមិនកើតហើយលោកមានវិជ្ជាការឆៅមានតបច្រើនណាស់តើជាងគិតរំដោះខ្លួនពីទីនេះចេញយ៉ាងម៉េចរួចវិញជាងគិតយកនាងដាក់ខ្សែភ្លើងឆោតទៅច្បាស់ជិះរស់ឡើងវិញអត់មែនទេលោកគ្រូប្រុសលោកគ្រូចេះហៅភ្លៀងហៅផ្កស្រាប់ផងប្រហែលជាអាចរស់ចាំបាច់ដាក់ខ្សែភ្លើងទៅអីគេលោកគ្រូចេះហៅអន្ទះហើយអន្ទះហ្នឹងឯងជាអគិសនីអន្ទះវាផ្សេងអគិសនីវាផ្សេងកុំភ្លើវិញប
អញឯងណែអាសម្លាញ់ថ្ងៃនេះហេងធំហើយអញលួចបានកញ្ចក់ស្រូបពន្លឺពីលោកគ្រូឈៀនមកហើយអើពេលនេះឯងស្រូបទៅស្រូបយកពន្លឺឲ្យពេញពោះឯងទៅស្រូបទៅស្រូបឲ្យឆ្អែតស្រូបឲ្យឆ្អែតពន្លឺហើយចេញទៅធ្វើការជាមួយអញស្រូបទៅស្រូបទៅអើស្រូបទៀតស្រូបទៀតស្រូបឲ្យឆ្អែតរយដងក្នុងមួយវិនាទីឯណោះអេមិនក៏ទៅជាអញ្ចឹងដូចជាចម្លែកមែនมันអាចទៅជាអញ្ចឹងកើតលើគ្រូមកយើងទៅមើលមើលអេនេះញញឹមមែនតាឯកំាល់អជួនកាលវាដូចជាចង្គៀងរៀបរលត់មិនក៏អញ្ចឹងលោកគ្រូអើលោកស្រីទី9លោកស្រីពិតជាស្លាប់មែនណាបាទលោកស្រីស្លាប់មែនពួកយើងក៏ត្រូវស្លាប់ទាំងអស់គ្នាដែរលោកស្រីកុំស្លាប់អីយ៉ាងម៉េចទៅឲ្យលោកគ្រូឈានខ្ញុំអាចចូលទៅមើលប្រពន្ធខ្ញុំបានទេបាទអាចសុំជើញបាទសុំជើញអាគួរគួរម៉េចឬម៉េចអូមុខសោះជាមុនច្រើនណាកុំរំខានមានអីលោកមេវិជ្ជាការតែម្ដងទៀតខ្ញុំរកវិធីជួយលែងបានហើយឯលើកទុកឲ្យមានសម្រាប់រួចហើយខ្ញុំនឹងផ្សំឆ្នាំថែមបើមិនអញ្ចឹងទេខ្ញុំមិនអាចជួយបានទៀតទេបាទអូអូអញ្ចឹងឯងអរគុណណាស់ជួយប្រពន្ធខ្ញុំអងបាទបាទជើញជើញស្រាប់ហើយអូណែលោកគ្រូលោកគ្រូមានសិស្សប្អូនម្នាក់ឈ្មោះអ៊ូសិនទេបាទឥឡូវគេនៅខាងក្រៅឯណោះច្បងជួយខ្ញុំផងណែពួកឯងឆាប់ស្រាយចំណងឲ្យគេភ្លាមទៅលោកគ្រូខ្ញុំលេងវាខ្លាំងដែរតិចហើយបាទវាជាក្មេងខ្វះការអប់រំត្រូវតែទទួលអញ្ចឹងហើយខ្ញុំបានសួរគេហើយគេថាគេមកនេះដើម្បីនឹងលែងខ្មោចឆៅហ៎តែមកកុំភ័យអីខ្ញុំបានចាត់ការរួចត្រាច់អស់ទៅហើយណាលោកស្រីទី9ឆ្លាប់ហើយណាMine!
ះកំដរហើមយើមិនខំអស់លោកទេអាទៀវអូឯងពិតជាសាហាវមែនអញធ្វើយ៉ាងនេះដើម្បីឲ្យឯងអស់ផ្ទះជ្រកអស់លុយចាយរួចហើយជ័យជំនះបានមកលើអញកិត្តិនាមបានមកលើអញអញជាអ្នកមានកិត្តិយសអញឈ្នះគ្រប់មុខទាំងអស់ពួកឯងទាំងអស់គ្នាចាំមកជួយអញផងលឿនឡើងឯងធ្វើស្អីខ្លះដាក់ខ្មោចនេះឲ្យតែឯងព្រមតាមអញមានលោកមេបញ្ជាការជាសាក់សីឯងគ្រាន់តែសុំទោសឯងថាឯងជាមនុស្សមិនបានការតែមួយម៉ាត់ឯងនឹងប្រាប់អាចកំបាំងដល់ឯងភ្លាមបើមិនអញ្ចឹងទេឯងអុកលុករហូតHa ha ha ha!
ញហើយចុះអញមានចង់ឃើញចឹងណាហើយឃើញទេណោះមើលណោះអញគឺជាមនុស្សមិនបានការមែនហើយអ្នកទាំងអស់គ្នាឮទេគេទទួលខ្លួនតែគេជាមនុស្សបានការលោកគ្រូឈានគាត់ពិតជាកូនប្រុសមែនគាត់ចេះបន្ទន់ខ្លួនទៅតាមពេលគួរឲ្យសរសើរមែនបាទវាជាមនុស្សបានការមែនអត់ទេអូអញប្រុងចាញ់ឯងហើយឯងនៅមិនប្រុងប្រាប់អត់កំបានដល់ឯងទៀតគ្មានអីពិបាកទេមកពីឯងចង់ស្អាតពេកចូលចិត្តយកប្រេងលាបសក់អាហ្នឹងវាធំខ្លាំងប្រេងលាបសក់ឯងនោះឯងឯងនិយាយតែប្រាប់មិនមែនតែប្រាប់ទេឯងបានយកប្រេងលាបសក់នោះយកញុកក្នុងច្រមុះខ្មោចដើម្បីអវតារអាក្លិនហ្នឹងតាមធ្វើបាបណាដែលមានក្លិនប្រេងលាបសក់អីមកទៅវិញហើយហ្នឹងវិបោធម្មឯងវិបោឯងយ៉ាងម៉េចគាត់ជុះប្រេងនៅក្នុងចំអស់វាចេញហើយវាច្បាស់ជាដើរខំមនុស្សទូទៅទាំងអស់ម៉ាញរបាយHey!
កវាវិញ្ជាការបើនៅទៅយ៉ាងនឹងទៀតយើងច្បាស់ជាអាប់អន់កិត្តិយសហើយព្រោះយើងបង្កើតខ្មោចឆៅនេះមិនបានឥឡូវយើងគិតធ្វើយ៉ាងម៉េចគឺឯងជាអ្នកបង្កើតខ្មោចឆៅនេះត្រូវសម្លាប់វាចោលជប់ទៅលោកវាវិញ្ជាការសម្លាប់វាក៏ឥតប្រយោជន៍ដែរទុកឲ្យវាបង្ក្រាបខ្មោចឆៅនេះវិញល្អជាជាងឥឡូវឲ្យវាបង្ក្រាបភ្លាមទៅការបង្ក្រាបខ្មោចឆៅនេះយើងត្រូវប្រើវិធីផ្សេងទៀតបញ្ឆោតឲ្យវាចុះមកវិញយើងត្រូវរកមនុស្សធ្វើជានុយឯមនុស្សនោះត្រូវមានកាយវិការរហ័សរហួនឯងពីអ្នកឆាប់ចោលលោកមេបញ្ជាការចង់ជាផ្នែកភ្លឺមែនវានៅកំឡោះច្បាស់ជារហ័សរហួនឯអ្នកអួតថាខ្លួនរហ័សរហួនច្បាស់ជាមិនរហ័សរហួនទេបាទបាទខ្ញុំរហ័សរហួនមែនលោកមេវិជាការអាចចំពោះឯងនិយាយអញ្ចឹងគឺពិតជារហ័សរហួនមែនដែរតែខ្ញុំអត់រហ័សរហួនទេអាឯងថាមិនរហ័សរហួនគឺពិតជាអ្នករហ័សរហួនឯងទាំងពីរនាក់ឯងមើលទៅពិតជាអ្នកមានប្រាជ្ញាលោកគ្រូចាត់ការភ្លាមចុះយកវាធ្វើជំនួយតែម្ដងទៅសូមមេត្តាអភ័យទោសខ្ញុំដូចជារំខានលោកបន្តិចសូមលោកមេត្តាដកទ័ពទាំងអស់ឲ្យចេញទៅខាងក្រៅសិនទៅហើយតែខ្មោចឆៅនោះចុះមកបងប្អូនយើងពីរនាក់នេះងាយនឹងចាប់វាទេឯងអាចធ្វើបានប្រហែលគេអាចធ្វើបានហើយលោកមេវិជាការទៅបានគេហ៊ានធានាព្រោះឯងអ្នកអរគ្នាចាំស្ដាប់បញ្ជាអញយើងមិនត្រូវធ្វើប្រហែលទេយើងចាក់ចេញពីក្នុងបន្ទប់នេះតែយើងត្រូវរកខ្សែពួរឲ្យបានច្រើនដើម្បីចាំចាប់ចងខ្មោចឆៅចំនួន3ថ្ងៃ3យប់ហេតុនេះឯងទាំងអស់គ្នាត្រូវចាក់ចេញពីទីនេះហើយត្រៀមខ្សែពួរឲ្យបានច្រើនទៅខាងក្រៅទទួលជាលោកមេតាប្រងបាទចាប់ទៅយកវត្ថុស័ក្តិសិទ្ធិរបស់ខ្ញុំមកឲ្យខ្ញុំព្រាមមកទទួលជាThank you.
Kinder? Wo kann ich die Jähe?不看你的脸，看了看去我倒霉，忘了你是谁。喂喂喂，请把饭哈的，请把不能好吃，我们请把饭哈的，吃过。请什么呀？这个请呢？单机来嘞，个单机来嘞，帮我挂断个机嘞。单机来嘞，哎，那狗爷呢？没给阿婆打毛巾去吗？啊，就给打熬熬痛了呢。打熬了，打个毛。哎，还包安全的吗？不安全，不安打熬，打架不还打架安，啃嗑安，啃架安，还打熬了。ទៅបានវាមកបើជឿអញសាឡោមើលទៅហេដើរចូលទៅទាំងអស់គ្នាហើយចឹងអត់ទៅមិនក៏វាប្រហែលដើរមកចឹងហើយមកវាឯងទាន់បងអោអើតាក់ដល់ចូលចូលទីតានេះវិញចូលចូលជិតទៀតណាណែលោកខ្មោចឆៅអត់ធំខ្លាំងអញទេអីបើធំខ្លាំងណាឆាប់តាមមកណែអញធំខ្លាំងឃ្លីករបស់ម៉េចឯងធំវាអត់ព្រមចូលមកចូលទៀតទៅចូលជិតទៀតទៅណាចូលអញដូចជាញើសមកប្រមួយឯងតាណែភ្លឺហើយAh!
រហូតឡើងឯងមានពលឿហើយបើចឹងទម្លាយកញ្ចក់ឆាប់ទម្លាយកញ្ចក់ភ្លាមឲ្យពលឿចូលទៅពេលវិជាការនៅខាងក្រៅមិនទាន់ភ្លឺផងហាអូចុះមកស្គួតអីដល់ខុសយ៉ាងចឹងអូឯងចាំងស្មារតីឲ្យនឹងណោឡើងឥឡូវខ្មោចឆៅរលាយអស់ហើយយើងច្បាស់ជាបានឡើងបន្តហើយបាទពិតមែនហើយទៅវិញ